បោះឆ្នោតឲ្យទៅសង្កេតដើម្បីគេដឹងថាតើវិធីក្នុងការទប់ស្កាត់នឹងយ៉ាងម៉េចយ៉ាងម៉េចសម្រាប់ការបោះឆ្នោតខាងមុខគឺថាយើងដឹងថាការបោះឆ្នោតដូចមានបងប្អូនមួយចំនួនថាកុំឲ្យទៅបោះឆ្នោតធ្វើពិធីការទៅទាំងលោកសំរងស៊ីទាំងលោកកឹមសុខាក៏ចង់បានដែរពិធីការប៉ុន្តែពិធីការសួរថាមានអ្នកណានៅពីក្រោយនៃការឲ្យធ្វើពិធីការទេពិភពលោកបើសហរដ្ឋអាមេរិកអត់នៅពីក្រោយកុំទៅសង្ឃឹមសហគមន៍អឺរ៉ុបទៅប្រទេសណាកុំឲ្យសោះប៉ុន្តែបើសិនជាអត់មានអាមេរិកនៅពីក្រោយឥឡូវយើងចង់ពិធីការថាពិធីការទៅទុកឲ្យខ្ញុំអាមេរិកចាំងថាទៅទុកខ្ញុំធ្វើណែឯងពិធីការនេះឥឡូវមិនពិធីការប៉ុន្តែឥឡូវនេះមកដល់ពេលនេះក្រសួងការបរទេសនិងសត្តវិមានគេអត់មាននិយាយថាតាមអ្នកឯងកុំទៅបោះឆ្នោតទៅចាំខ្ញុំជួយគេមិនតាន់និយាយដល់អញ្ចឹងអត់មានវិធីសាសនាដែលទៅតើចោលកៅអីដែលខ្លួនមានទេគណៈប្រជាជនគេចង់ឲ្យយើងមិនទៅបោះឆ្នោតស្រួលគេយកទាំងអស់29កៅអីហ្នឹងអានេះគ្រោះថ្នាក់ជាងអាដែលយើងបោះដើម្បីកើនកៅអីទៀតឬក៏យើងរកវិធីអីទប់ទៅទៀតយើងដឹងថាបោះមិនឈ្នះប៉ុន្តែយើងអត់ទាន់បន់បោះឆ្នោតយើងអត់ទាន់ដឹងកោជបវាអត់មានសុក្រិតមែនប៉ុន្តែយើងមានវិធីសាស្ត្រមុនយើងកែគេយើងកែខ្លួនយើងយើងរកវិធីសាស្ត្រទប់ស្កាត់យ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងអាចំណុចទាំងអស់ហ្នឹងទាំងអ្នកនយោបាយទាំងអង្គការសង្គមស៊ីវិលទាំងអ្នកកាសែតឯករាជ្យត្រូវធ្វើការរួមគ្នាដើម្បីបង្ហាញឲ្យប្រជាពលរដ្ឋហ្នឹងមានទឹកចិត្តបោះឆ្នោតឥឡូវហ្នឹងគាត់កំពុងឲ្យច្បោកច្បល់ម្ដងថាអាអ្នកខ្លះថាកុំឲ្យទៅបោះបើទៅបោះវានៅតែចាញ់គេឬក៏បង្គ្រប់កាច់បង្គ្រប់អីក៏ដោយឥឡូវសុកចិត្តថាយើងឡើងកៅអីទៀតឬក៏សុកចិត្តចោលអាកៅអី29ហ្នឹងសិទ្ធិមនុស្ស3គណៈបកសំរងស៊ី26ចោលអានឹងទាំងអស់ទៅគណៈបកប្រជាជនយក29មកដល់ដាក់ទាំងអស់គណៈប្រទេសកម្ពុជាជាប្រទេសមួយស្ថិតនៅក្រោមរដ្ឋឯកបករដ្ឋកម្ពុជាវិញយើងអស់ពហុបកឯណាទៅសេរីពហុបកហើយកុំសង្ឃឹមគណៈបកហ្វុនស៊ិនពេជ្រផ្លែលោកគេទុកមកកៅអីឲ្យយើងបញ្ឆៃសម្រាប់គ្រាន់ជាដៃគូរដ្ឋាភិបាលលេះហ្នឹងមែនបើថាឲ្យមានកៅអីអីដោយការសន្និដ្ឋានថា12 15កៅអីអីហ្នឹងដូចជាសម័យសម័យពេកហើយហើយដូចជាថ្មីថ្មីនេះបរងយោម្ចាស់ស្ត្រីអរុណរស្មីអីមកធ្វើជាប្រធានគណៈបកហើយលោកយើងបញ្ឆៃអគ្គលេខាបកអីហ្នឹងស្អីស្អីហ្នឹងគឺថាពិបាកណាស់ពួកប្រជាពលរដ្ឋខ្មែរគាត់ការចេះដឹងគាត់មានកម្រិតតែខួរក្បាលគាត់មានសុភាវគតិខុសពីសត្វធាតុអញ្ចឹងគាត់ដឹងថាអ្វីដែលគាត់ត្រូវធ្វើក្នុងឆ្នាំ2013អញ្ចឹងអ្វីដែលខ្ញុំសង្ឃឹមគឺបងប្អូនខ្មែរនៅក្រៅប្រទេសនេះហើយដែលជាក្តីសង្ឃឹមដែលជាដីល្បាប់នៃឆ្នេរទន្លេខាងលិចហូរចាក់ទៅឆ្នេរទន្លេខាងកើតដូចយើងទន្លេមេគង្គអញ្ចឹងដូចគ្នាបើគ្មានខ្មែរនៅក្រៅប្រទេសទេអញ្ចឹងបាទខ្ញុំបារម្ភថាបើយើងអត់មានទឹកចុងក្រោយនេះទេយើងអត់ដាក់ផុងទៀតទេវ័យយើងកាន់តែចាស់60 70ទាន់ខ្សោយទៅក្មេងដែលកើតនៅស្រុកនេះធំដឹងក្តីស្រុកនេះអត់ស៊ីជម្រៅនៃនយោបាយគិតជាតិទេព្រោះយើងបន្ទោសគ្នាក៏អត់កើតដែរគ្នាកើតមកវាចំនឹងអានីតិរដ្ឋល្អហើយទៅសាលារៀនមានបាយញ៉ាំគ្រូរៀនសេរីភាពក្នុងការដើរហើរនិយាយស្ដីធ្វើអីគ្រប់សពបែបយ៉ាងមានច្បាប់រដ្ឋធានាការពារទាំងអស់អញ្ចឹងគាត់អត់បានស៊ីជម្រៅអំពីទុក្ខវេទនាទេអានឹងហើយដែលជាចំណុចមួយដែលកុម្មុយនីសទាំងយួនទាំងរដ្ឋាភិបាលបច្ចុប្បន្នគេចង់ឃើញកំសោយនៃខ្មែរហើយយើងខ្ញុំសរសើរអ្នកដែលខ្មែរនៅក្រៅប្រទេសនៅមានទឹកចិត្តជាពិសេសក្នុងគ្រួសារមួយដែលគិតពីនយោបាយហើយគ្មានប្រព័ន្ធនៅពីក្រោយជំហរទេងាយនឹងគ្រោះថ្នាក់បែកបាក់គ្នាអញ្ចឹងបាទខ្ញុំសរសើរទឹកចិត្តស្ត្រីដែលជំរុញឲ្យប្តីយល់អំពីប្រទេសជាតិនេះជាគុណធម៌នៃមេដាមួយដូចយើងបន្តវេននៃប្រទេសយើងព្រះថោងនាងនេះអញ្ចឹងអាចំណុចទាំងអស់នេះគឺថាយើងត្រូវប្រឹងតទៅទៀតកុំទាន់អស់សង្ឃឹមដោយសិនសមុទ្រកាត់ជ្រៀងអញ្ចឹងមានសង្ឃឹមតែសង្ឃឹមតិចតិចដល់តិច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 ទៅកាន់ទៀនម្នាក់មួយម្នាក់មួយឈួរទៅអស់ងឹតលេខអាហ្នឹងសង្ឃឹមមែនទែនមកបាទអានេះជាចំណុចមួយដែលយើងត្រូវធ្វើទាំងអស់គ្នាបាទអញ្ចឹងបានថាបេសកកម្មខ្មែរប៉ុគឺថាចង់បង្ហាញតែអ្វីជាការពិតតែបានការពិតហើយគាត់ស្ដាប់ហើយគាត់ពិចារណាសម្រេចទៅគាត់បោះឆ្នោតខ្ញុំមិនជឿថាគាត់បោះដើម្បីចង់បានតែជីវិតអនាគតកូនគាត់រលត់រលាយដល់ពេលគាត់បាត់ទៅតើកូនគាត់យ៉ាងម៉េចតើសាលានឹងផ្ដល់នៅការអប់រំឲ្យកូនគាត់ត្រឹមត្រូវទេតើមណ្ឌលសុខភាពនឹងមានថវិកាមានថ្នាំសម្រាប់ឲ្យកូនចៅគាត់ឲ្យគាត់នឹងបានស្លាប់ទៅបាត់ភ្នែកចិត្តថាតើពេលដែលគាត់ស្លាប់ទៅកូនគាត់មកក្រោយនេះដូចនេះដូចយើងនៅអាមេរិកយើងមិនខ្វល់យើងស្លាប់បាត់យើងអត់អារម្មណ៍យើងសួរបីយើងស្លាប់ទៅវិញ្ញាណយើងក៏ទៅជាសប្ងៃឪពុកម្ដាយនៅតាមស្រុកតាមស្រែពេលដែលស្លាប់ហើយនឹងជាការព្រលឹងយើងចេះតែបានអូសូមទៅឲ្យសុគតិភពថ្មីគេថាភពថ្មីនេះខ្ញុំវិលវល់ដល់កូនចៅខ្ញុំវាជក់ថ្នាំញៀនឬក៏មិនដឹងជាកិច្ចសាលាយ៉ាងម៉េចយ៉ាងម៉េចនេះជាចំណុចមួយដែលយើងចង់ឃើញថាហេតុអីខ្ញុំឧទាហរណ៍មួយជនជាតិស្វីសម្នាក់ ក្នុងមួយឆ្នាំគេរកលុយ30លានជួយខ្មែររាប់សែននាក់ពេទ្យគុណភាពចុះហេតុអីថវិកាជាតិរបស់យើងរាប់រយលានក្នុងមួយឆ្នាំពេទ្យរដ្ឋនៅតែខ្វះថ្នាំឲ្យប្រជាពលរដ្ឋនៅតែអត់មានលុយប្រជាពលរដ្ឋទៅនៅតែបង់ក្រេនៅតែថ្លៃបងថ្លៃក្រេជួនកាលអត់មានលុយមើលយើងជាក់ស្ដែងដែរនៅប៉ៃលិនហើយនៅចិត្តផ្ទះខ្ញុំសង្ការសំរោងខ្ញុំចេញលុយអស់100ដុល្លារទៀតវាអយុត្តិតាមអយុត្តិធម៌តាមពីខ្មោចស្លាប់នៅក្នុងពេទ្យរដ្ឋខេត្តបាត់ដំបងនោះហើយគ្រាន់តែឲ្យ100,000ខ្មែរមិនឲ្យយកខ្មោចចេញមកទៀតថាអានៅរស់នោះវាអយុត្តិធម៌អត់លុយឲ្យហើយអាស្លាប់ហើយនៅអយុត្តិធម៌គ្នាទៀតគ្រាន់តែឲ្យ100,000 25ដុល្លារបានឲ្យខ្មោចយកចេញហើយយើងថាយើងដឹងនាំតាមនីតិរដ្ឋមិនយើងពង្រីកមែនសាលាប៉ុន្តែយើងអត់បានបណ្ដុះនៅសិលធម៌និងការទទួលខុសត្រូវនៃសិលធម៌របស់គ្រូបង្រៀននោះវាអត់មានអញ្ចឹងវាដូចតែដូចយើងបង្ហាញទៅសាលាខ្លះឃើញគោចូលស៊ីស្មៅមានគ្រូណារៀនគ្រូប្រាក់ខែតិចត្រូវការទៅធាក់ម៉ូតូដប់ដើម្បីអន្សំហើយប្រាក់ខែតិចអាចតំណែងចេះតែឡើងថ្លៃចំណុចវាទាំងអស់នោះដែលជាវិបត្តិសង្គមដែលសារនយោបាយរបស់អ្នកជាធិបតេយ្យមានច្រើនណាស់ហើយសារនយោបាយនេះអ្នកវាគ្មិនបេក្ខជនតំណាងរាស្ត្រមួយអ្នកដឹកនាំនឹងគឺគាត់ដឹងគាត់គិតថាត្រូវធ្វើសារនយោបាយយ៉ាងម៉េចយ៉ាងម៉េចហើយយើងមើលអំពីមជ្ឈដ្ឋានជាតិអន្តរជាតិយ៉ាងម៉េចម៉េចយើងយកមកគុំនៃសារនយោបាយរបស់អ្នកដឹកនាំដោយសហរដ្ឋអាមេរិកយើងឃើញសាររបស់គេខ្លីមានន័យហើយការនិយាយរបស់គេគឺថាគេចេញមកគឺរបៀបជាអ្នកចេះដឹងអ្នកដឹកនាំតើទៅធ្វើយ៉ាងម៉េចនេះខ្ញុំឃើញថា2013នេះវាមានការខុសគ្នាពីកន្លៀតនៃអាណត្តិ2008មកដល់5ឆ្នាំនេះហើយជាពិសេសគឺថានិយាយមិនដែរហើយណាទេគឺថាក្រោយពីសង្គ្រោះជាតិកើតហ្នឹងគឺឃើញយើងឃើញថាវាមានការគិតពិចារណារបស់ប្រជាពលរដ្ឋនោះដឹងច្រើនអំពីអ្វីដែលគាត់ចង់ទៅបោះឆ្នោតឡើងវិញអ្នកដែលខ្ជិលនឹងការបោះឆ្នោតគាត់ចង់បោះឡើងវិញគាត់ទៅចុះឈ្មោះបោះឆ្នោតទៅមើលគ្រប់សពបែបយ៉ាងជាចំណុចដែលយើងចង់បានថាបើចាញ់ក៏ល្អមើលដែរកៅអីអត់លឹះគ្នាពីត្រែមខ្ញុំហ៊ានទោះទីអត់លឹះពី10ទៅ12កៅអីគណៈបកតែ2ឯងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិ។